បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនឹងជម្រាបជូនដែលមានចំណងជើងថាប៉ូលីសស្រុកខ្ញុំទៅប្តឹងរឿងចោរឆក់កាបូបប៉ូលីសនិយាយថាតាល់តែដូរសំណុំរឿងជ្រុះបាត់ខ្លួនឯងបានធ្វើពាក្យបណ្ដឹងឲ្យបាទអត្តន័យនៃខ្លឹមសារយ៉ាងណាបាទបងប្អូនរងចាំតាមដានខ្ញុំនឹងជម្រាបជូនបាទបរិជនជាតិម្នាក់ត្រូវបានចោរឆក់កាបូបនឹងក្នុងនោះមានរបស់មានតម្លៃជាច្រើនហើយគាត់បានសម្ដែងចិត្តដាក់ពាក្យបណ្ដឹងនៅប៉ោះសង្កាត់កកាបខណ្ឌពោធិ៍សែនជ័យឲ្យសមត្ថកិច្ចជួយដោះស្រាយរឿងក្តីនេះតែសមត្ថកិច្ចបែរជាចង់ដាក់ពាក្យបណ្ដឹងឲ្យទាល់តែនិយាយគ្នាយូរទៅទើបដាច់ចិត្តដាក់ពាក្យបណ្ដឹងឲ្យជនរងគ្រោះតែត្រូវខាងជនរងគ្រោះកែពាក្យបណ្ដឹងចោឆក់មកទៅធ្វើជាជ្រុះបាត់កាបូបទៅវិញបាទរឿងនេះប្លែកដែរបាទដោយខ្លួនឯងវិញតែខាងជនរងគ្រោះមិនសុខចិត្តព្រោះមានវីដេអូដែលថតដោយកាមេរ៉ាសុវត្ថិភាពច្បាស់ពីសកម្មភាពឆក់ហើយបែរជាប៉ោះមេប៉ោះសង្កាត់កកាបខណ្ឌពោធិ៍សែនជ័យប្រាប់ថាតាល់តែដូរសំណុំរឿងទៅជាការជ្រុះបាត់ដោយខ្លួនឯងវិញទើបពាក្យបណ្ដឹងដាក់បានតើមានវាងនរអ្វីនៅពីក្រោយសាច់រឿងនេះទៅសូមមហាជនវាយតម្លៃនិងសន្និដ្ឋានផងចាសូមទស្សនារូបភាពដូចខាងក្រោមបាទបាទរឿងនេះប្លែកដែរបាទចៅឆកកបោគាត់តែប្តឹងតែគាត់តែប្តឹងពីចៅឆកកបោប៉ុន្តែឲ្យគាត់ដូរសំណុំរឿងទៅជាជ្រុះកបោបាត់ទៅវិញបាទប្រិមិត្តបាទគួរឆ្ងល់ដែរបាទដូចជាមិនយល់តតែសោះបាទរឿងនេះរវាអត់កំបាំងរឿងអ្វីទេបាទអត្តន័យនៃខ្លឹមសារនេះបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា